ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ប្រាសាទដាវិនគឺបានបញ្ចេញរូបភាពទាំងនោះភ្ជាប់ជាមួយនឹងសារខ្លីបញ្ជាក់អាយុកាលនៃកូនរបស់នាងថាមកដល់ពេលនេះទីរក់ក្នុងផ្ទៃគឺមានវ័យ 39 សប្តាហ៍ហើយប៉ុន្តែនាងមិនបានឲ្យដឹងឡើយថានោះជាចាស់កូនប្រុសឬស្រីនៅឡើយនោះទេដំណឹងនេះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងមានការភ្ញាក់ផ្អើលដោយសារតែកន្លងមកពួកគេគឺមិនដែលដឹងថាដាវីនមានគ្រួសារហើយនោះទេយ៉ាងណាហើយចាពួកគេក៏បានចូលចាចូលរួមអបអរសាទរទៅដល់តារាស្រីរូបនេះផងដែរតាមរូបខ្លះដែលស្ថិតនៅក្នុងចារូបថតនោះគឺបាននៅឃើញបុរសជនជាតិបរទេសម្នាក់ដែលឈរថតជាមួយនឹងដាវីនដែលគេសង្ស័យថានោះទំនងជា
ចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានចឹងតេតងទៅនឹងប្រាសាទដាវីនឥឡូវនេះយើងក៏លេចមកមើលចាតារាកូរ៉េវិញម្ដងចាគឺសុងហេខ្យូបង្ហើបពីអ្នកដែលសំខាន់បំផុតនេះពេលនេះនឹងរបៀបជំនះឧបសគ្គកន្លងមក ចាអញ្ចឹងគឺលោកអ្នកបានជ្រាបហើយសុងហេខ្យូឬក៏យើងស្គាល់នាងច្បាស់តាមរយៈរឿងបំណុលផ្ទះជំពាក់ស្នេហ៍ចាតួអង្គស្រីហាន់ជីអ៊ុនគឺបានផ្ដល់បទសម្ភាសន៍មួយក្រោយបង្ហាញមុខរូបថតចាបង្ហាញមុខថតឲ្យ fashion ចាអញ្ចឹងសម្រាប់ហេខ្យូគ្រូសានិងមិត្តភ័ក្តិពិតជាមានតម្លៃខ្លាំងបំផុតក្នុងជីវិតនាងនិយាយថាមិត្តភាពនិងទំនាក់ទំនងក្នុងគ្រូសាពិតជាមានសារៈសំខាន់ណាស់សម្រាប់ខ្ញុំហើយខ្ញុំជឿថាពួកគេម្នាក់ម្នាក់សុទ្ធតែមានតម្លៃរៀងៗខ្លួនខ្ញុំជឿថាសេចក្តីរំភើបដែលសំខាន់បំផុតក្នុងលោកគ្មានអ្វីក្រៅពីសុភមភាពរវាងមនុស្សគ្រប់គ្នានិងភាពស្មោះត្រង់នោះទេ នាងទទួលស្គាល់ថាវាជារឿងលំបាកក្នុងការបញ្ជាក់ពីអារម្មណ៍ដែលមាននៅក្នុងចិត្តប៉ុន្តែក៏បង្ហាប់ដែរថានាងអាចបញ្ចេញអារម្មណ៍ទាំងនោះបានតាមរយៈការងារសម្ដែងពេលនេះដាស់ទូម្ដងម្ដងបែបនេះហើយបានជានាងចង់សម្ដែងខ្លាំងតែតងនឹងសំណួរសួរថាតើអាចជំនះនឹងពេលវេលាលំបាកយ៉ាងណាក្នុងជីវិតពេលកន្លងមកហេខ្យូក៏បានតបថា ពិភពលោកទាំងមូលកំពុងឆ្លងកាត់ពេលលំបាកអំឡុងពេលនៃការរាតត្បាតនៃជំងឺកូវីដ-19សម្រាប់ខ្ញុំខ្ញុំរៀនយល់នៅបទពិសោធន៍ទាំងនេះរៀនឲ្យតម្លៃអ្នកដែលការពារខ្ញុំហើយខ្ញុំជឿថាយើងនឹងឆ្លងផុតពេលលំបាកនេះជាមួយគ្នាអាស្រ័យលើភាពស្មោះត្រង់និងជួយគ្នាទៅវិញទៅមកខ្ញុំជឿថាសេចក្តីស្រឡាញ់ការលះបង់ដើម្បីនរណាម្នាក់ពិតជាមានសារៈសំខាន់បំផុតនេះពេលនេះ ដោយសារតែមានព័ត៌មានចចាំអារ៉ាមជាច្រើនបានគ្របដណ្ដប់ជុំវិញចាសុងហេខ្យូក៏ចាប់ផ្ដើមចេះរៀនផ្ដោតទៅរកអ្វីដែលសំខាន់បំផុតក្នុងជីវិតរបស់នាងចាហើយនៅក្នុងនោះក៏មានគ្រូសាមិត្តភ័ក្ដិនិងអ្នកណាដែលការពារនាងនៅក្បែរនាងមិនទៅណាក្នុងពេលដែលជីវិតរបស់នាងធ្លាក់លិចលង់នៅក្នុងសភាពលំបាក ចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានពីរនៅក្នុងវីដេអូមួយនេះចាតេតងទៅនឹងតារាខ្មែរយើងក៏ដូចជាតារាកូរ៉េតែត្រឹមប៉ុណ្ណេះមានពាក្យអ្វីចង់ comment លោកអ្នកអាច comment នៅខាងក្រោមវីដេអូបានណាចាហើយកុំភ្លេចចុច subscribe និងរង់កណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗពី channel នឹងខ្ញុំជាបន្តទៀតនេះក្តៅពេលនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា